gjør det litt annet.
ូនឈ្នួយនេះអត់ឆ្ងាញ់មិនលាយកាឡាត3 4ហើយមានស្ដាប់មានស្ដាប់ដល់អូយបានផ្ទះមិនដល់ផ្ទះតែមានទុនឆ្ងាញ់នោះវិញមកដល់នេះគឺយើងដាក់ driver សិន install driver វិញយើង connect អានទៅហើយឥឡូវយើង connect នេះយើងបើឡេះនេះមកទីតោយើងនឹងណាឥឡូវមកយើងចូលមក USB ចាយ៉ាងប៉ុន្តែ network ដល់យើងទៅ USB IP ហ្នឹងកណ្ដឹងហូរកណ្ដឹង